My Cloud Film មានផ្ដល់សេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទទីបំផុតវាសុខសោភាបានចូលក្នុងផលិតកម្មថ្មីជាផ្លូវការហើយថ្ងៃនេះគឺជាថ្ងៃដ៏ពិសេសមួយរបស់កម្ពុជាតារាចម្រៀងស្រីដ៏ល្បីនៅក្នុងប្រទេសជាណាចក្រកម្ពុជាគឺកញ្ញាមាសសុខសោភាបានឈានជើងចូលក្នុងផលិតកម្មថ្មីគឺផលិតកម្មរៀម Production និងមានប្រារព្ធពិធីសម្ពោធជាផ្លូវការរបស់ផលិតកម្មរៀមក៏ដូចជាសម្ពោធបទចម្រៀងថ្មីដំបូងរបស់មាសសុខសោភាក៏ដូចជាស្វាគមន៍មាសសុខសោភាចូលក្នុងផលិតកម្មរៀមជាផ្លូវការផងដែរគឺនៅថ្ងៃទី19ខែកុម្ភៈឆ្នាំ2021បទចម្រៀងមួយបទដែលជាបទដំបូងរបស់មាសសុខសោភានៅក្នុងផលិតកម្មរៀមមានចំណងជើងថាត្រឡប់ដែលបទនេះដែរខាងផលិតកម្មរៀមបានសម្រិតសម្រាំងផលិតបានជាខ្សែរឿងបរាណខ្លីមួយគ្រាន់តែខាងផលិតកម្មរៀមផុសឈុតខ្លះៗនៅក្នុងបទនេះមើលទៅពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងណាស់និងគួរឲ្យចង់តាមដានមែនទែនកុំថាឡើយហ្វេនហ្វេនរបស់មីសុកសោភាមានទស្សនិកជនមិនតិចទេចង់ឃើញការវើត្រឡប់របស់មីសុកសោភាចូលក្នុងផលិតកម្មថ្មីមួយនេះថាតើនឹងមានអ្វីថ្មីប្លែកសម្រាប់ទស្សនិកជនពេលមីសុកសោភាចូលក្នុងផលិតកម្មថ្មីមួយនេះនឹងមានបទចម្រៀងល្បីផ្ទុះដូចនៅផលិតកម្មចាស់ឬក៏អត់My Cloud Film មានផ្ដល់សេវាកម្មផលិតវីដេអូនិងថតរូបគ្រប់ប្រភេទដើម្បីងាយស្រួលក្នុងការតាមដានទស្សនានៅរាល់វីដេអូថ្មីៗសូមចុច Like Facebook Page និង Subscribe YouTube Channel CNGTV Cambodia